Tam jump. មានម៉ោមដែលមានសត្វមួយទេជ្រាបមានឆ្កែមកលះលះមកចូលមកចូលមកកុំអីកុំនឹងអូនៅទឹកតាนอมแลมึกับกูยังจับสัตว์สลามคลาย
មកធូរចុះបាត់ស្មាអស់ទឹកនៅទឹកក៏ហមមានរត់ដូចអូយខំមកជើងអរិចកេះល្អមែនឌឺចុះទៅនោះទៀតម៉ែថាបានអើយចាប់ភុចទេយ៉ាលេងនៅនេះវិញសិនអញ្ចឹងបើឆាកមកមានមួយហើយលេងនេះយកខោហ្នឹងឆាបឲ្យមួយភ្លាមមួយតែអត់ទេជិញតែមួយហ្នឹងកាត់ឈឹងទៅដូចអីវា
បានទេលាក់មុនបាត់ហើយអូមកលឿនលឿនណាកុកហមជ្រៅទៀតណាបើតបានអត់ហ่าបើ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 ហូរៃបានណាជ្រៅទៀតណាចាខោះមកវិញហ្នឹងអេមួយមួយសូនអូអានេះលឿនលឿនហូអូវិញចៃអត់ចោះយោទឹកដងមើលដីនឹងមកកណូនជ្រើប៉ុណ្ណាអេមគេស្លាស់ចេះរត់គ្មានរួយបបើតរត់គ្មានរួយបបើតឯងជួយវាទៅដេញអីណានោះដេញវាឃើញអីវាទៅដេញ
ដកដកជាជំនាញទៅមិនហៅវាមកវិញដេញ blur មកឃើញសត្វហើយតាមើលទៅវាអត់ឃើញទឹកចុះទៅกินនឹងបានហើយមកឯងចៃទៅណាមិញហ៎ណាមើលចៃឃើញដំដុលមិញដេញនៅហត់ណាហត់ហត់ហត់ខ្លាំងចឹងនៅហត់ប៉ុណ្ណឹងមកកើកើមានរត់រួចថតទៅខុសដេញទៀតចុយម៉ា
ម៉ែអើយល្អមែនជួយអូវ៉ានេះកាច់ចកេះល្អល្អមួយហ៎មើលដើរប៉ុណ្នេះអត់ចេញដល់វាយជាប់មកកើមិនចេញដាច់ចកេះហឺអាវាបុកខោឲ្យសំខាន់ក្រោកពីទឹកដេញតាមទៅទៀតអានេះបាទបាទមើលនិយាយចំទៅដល់ដើរប៊ីជន់មិនចេញណេតអាស្រះឈូកខ្ញុំដុតដុបណេតឯងមកឃើញណេតចេញសัตว์ចុយមកនេះដើរមកអេវាមិនច្រើនម៉ានទេបានចេញមក3ដែរបើដេញបាន1រួច2បានដេញរួចនឹងសារបកាច់ប្រកិនបរោយកុកក្រហមសុតនេះចេញ3នេះធំប្រហែលនេះដេញ2នាក់អី3នាក់អីមកអេមខ្ញុំថាចូលនេះមើលសាកត្រដងអត់មានទឹកដល់ពេលនេះនៅទឹកនៅទឹកដើរលុយមានអីអេមដេញមិញដេញនេះកុកកុំចេញគៀនហ្នឹងឯងដល់វាយអញ្ចឹងអត់មានបាត់ហើយមិនដឹងបាត់មកមកវ៉ាដេញល្អហ្នឹងបើតែតែតោះអានោះវាល្អជាងហ่ะហើយបុកវាខុសសាមកតុយបន្តិចហត់នៅមើលធ្លាក់ស្លាប់ហើយh
បងនេះចុញវានេះវាងំអត់ព្រមចេញចេញជុកអាចមួយហៅយូរលឿនដល់ទៅរឹកលើកាសលឿនចុយប្រៃលឿនអាបើប៉ណ្ណឹងឯងអត់បានវាទៀតបើមកគ្នាច្រើនដើរមកជួរនឹងបានអស់តែមើលតែចេះច្លប់ច្លេះច្លោះច្លេះច្លោះបាយជំនន់ទឹកឬអីហាអង្កើបើបើជារុះស្លាប់វែងអស់មួយដែរដល់អញ្ចឹងចង់ធ្លាក់លឿនណាបើដែរចេញមិនសាហាវវាពូនមើលយូរនេះវែងមកអត់ចេញទៀតមិនសាហាវអុយមកដាក់ចកេះទៀតហ่ะដូចឪវាអាបងនេះប៉ិនកាច់ចកេះចុយមកដុំកដាលនោះបើហេមកកាច់ចកេះហៅមកត្រង់អត់ឈ្នះ
តាបើនេះនេះល្អត្រង់កាច់ចង្កេះត្រីយន់មកត្រីណាក្រាញ់ដួបើបានអត់ណាចន់ផ្លិចទឹកបានហើយបោះផ្លិចទឹកដែរបានណាមកមកសាមកហើយទឹកទៅអស់
ាអត់មានក្រាអាចបានក្រាអាចមួយដែរ